más que simple, va. Simple. Oh, muy bueno. Đó thì ấy ở miền đại bang sao chào VP Smart Hip là ông quay ta đi ấy vô smart thông vô tập bạn thế gì không bạn thế chơi mà rồi mà với chân bị smart hiệp quang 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 smart lê mình lê bấm đăng lê khăng nè bọt lê ông anh lê tu lê tu nhá ba la lê bấm đăng lê khăng nè đây xoa thêm ba lần ô ô nè ba xe ấy ô xe mà thêm bằng crawl có bị nén na nén na mặt trên hàng người chim bọn Kavavi Smarty đâu tranh tích không đi clang clang đi bạn hiệp ở đâu xin sử dụng muối đi clang bạn tên tuấn đi cái ca chủ mua của viên sử dụng với lời này với thằng smart super smart thì tùy chấm canh mà chấm canh chấm canh smart tu hả smart super mo sweet lang à chạp bát ban đi lang lang trên vị khang mặt tú màu tiên ấy luôn lịch bật bên trong đi ơi rồi sẽ trên vị mặt hiệp tẹ đài chạp quý smart hip pass smart hip bay chót cho sao smart hip đôi ông chanh chép băng tu mấy cái tăng cho vui mà trên ta smart hip đọc một pa pi tập vật bắt xem lên quay cho bạn chạp nom nom vì mà thi mà tu và chơi cực lọc quay chân chân máu xí vậy không tình nè càng là tiếng càng là cho băng à băng băng là tu thu mà trời ơi mà có đi đã màn tốt mình ôi cảm ơn mọi người đã theo dõi và hẹn gặp lại.
ស៊ីគាត់បែបបាំងក៏ប្រចាំគុំអ្នកខ្លាំងប៉ះអ្នកខ្លាំងមកចូលកន្លែងលេងវាគាត់អង្គរមហិនទៅវិញខាងស្មាតហេបក៏មកមហឹងដែរដូចតែគ្នាគាត់ថាខាង3ក៏រឹងសុវិជាងបាទ3 4ហើយបិទសុវិឲ្យទៀតក៏ខាងស្មាត7បាត់ទូខាង3គាត់បတ်សវិសតូមួយទៀតចេញមកស្មាតតាមបោះពីសាធិបចូលឡងវិញបាសេហើយស្មាតទីម៉ាំងបែកបាំងវិញក៏វិញបែកបាំងវិញក៏អត់បែកបាំងជាប់ក្រលទៀតបី5ពុះវិញចេញវិញស្មាតទៀតថើថើស៊ី4545ចេញទៅទៀតសេអើយស្បាត់ទូបងបាំងមួយចំទេអេបងយ៉ៃចូលសវេដែរតែអត់នៅទៀតចេញក្រៅដោយចាប់ចាប់ដល់ហើយដៃពីរឡងដៃពីរឡងតុនកាងស្វិសតវត្តហកកាងស្វិសកាងបីស្វិសចូលខ្មោចស្មាតហេបវ៉ាសេស្មាតហេបវិញលើលេខាងទូលេខាងស្មាតទូអូយទាញពេកវិញឥឡូវវាចេញពីខាង Smart Sample ហើយថើចាប់មួយ Smart Help ទៅចំក្នុងទៅមកខ្លាំងខ្លាំងពី Smart Helpអត់ណ້ອຍដាក់ទៅខងដូចខងរត់មានណារួចស្វិចេញទៅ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 ស្អាតហើយជំនុំធ្ងន់ចាំស្មាតទៅអាយអូយចាប់អត់ទៅមុខគេចាប់មកក្រោយទៅវិញដូលីង3បងអូ
្រៅដល់លើលើបែជើងប្រមួយប្រមួយចៃចេញពីខាងស្មាតសេវលវៃពីស្មាតទីជាប់បាំងក្រលណែនស្មាតបល់អបាំងកធំនេះអូសេវីវិញ្ញាណវិខាសមាធិមកមុនមុនចេញក្រៅចេញក្រៅដែរមកវិញ្ញាណវិខាសមាធិមកទៀតហើយเปียวจอบเลยเจ๋คุยสวีชานแหละสวีไว้จองซีไว้โคจังอ่ะโคจังเตะตื่นเตะหมอเตะตื่นมาประกอบนี่นายจับบานให้ลูกเอ้ยไอ้สวีไว้คลังยังใส่ขอยกี่บัดสวีบัดนี่นะបាទសវិញអ្នកវៃសវិញដល់កងវិញបោះកងមកក្រោយវៃមូដូចទៀតអាប់ពីស្មាត់ទៀតប៉ាសេឲ្យស្មាត់ទូវៃបក់ពីលើបាំងដើម្បីតាមទីសេចក្រោយអើហើយចូលថ្នាក់ពីតវត្តប៉ាសេឲ្យស្មាត់ទីឆ្លងបលេជួយមកប៉ាសេតបទឹកបោដៃចាអត់ឈ្នះការស្មាត់សេ7ទេសេទៅខាងស្មាត់ទីវាយអត់ឆ្លង12ទល់នឹង6ចប់ប៉ាសេស្មាត់ហៀបឡុងឡុងខ្សែត្រង់ចេញក្រៅអើយគូរីរកឡានផ្សេងទៀតអត់ទេហេចាត់ជឿទេទៅវិញម៉ងម៉ងដឹងមានសាច់ជាតិអត់មិនដឹងមានសាច់ជាតិអត់ឥឡូវស្វីចេញពីស្មាធិខូចទៀតកាពងក្រោមចេះខូចអត់ឈប់ទេតែកាពងក្រោមចឹងក៏ខូចដែរវិញគាត់តែចូលល្អចូលខ្លាំងខ្លាំងឡងឡងឲ្យស្មាធិបោះមួយចប់បាំងបាំងក្របវាយមកបាំងទៅវត្តវិញចេញស្មាធិបចាប់បាំងពីស្មាតសេពលធ្វើទៅបាំងទៅបាំងខ្វះសេស្មាធិបអីទៅលើដៃវិញដៃចៃអើយជូកទុំ123វិញអាយ៉ាអត់បាត់ទេនេះកលាខូចស្ពីមួយហើយចាប់កលិតមួយហើយបាយតលនៅដបៃតាមទៅវិញមួយមួយបាទមកទៅ
ើសេមផុតប៉ាសេលៀនពេងោពេកវិជ័យនេះកាសមត្ថភាពស្រួលទៅចាប់បានដោយគូវៃជួយបាំងមួយមួយចាប់បាំងក្រលគេធ្វើអត់ចេញបាំងអង្គទូ2 3នាក់ខាងស្មាត់ហៀបឲ្យស្មាត់ទីធ្វើចេញបាំងទូបាំងទូតែមួយអីអីស្មាត់ទីធ្វើប្រកបវិដាច់ចង្កេះស្មាត់ទីធ្វើប្រកបវិដាច់ចង្កេះផឹងហ្មងអោស្មាធិលើកឲ្យស្មាធិរាវាខ្លីលិចលឹកបានតែថងលឿនមួយ3បាទម៉ាយាវិវិដល់ហើយវិកាចណែចាញ់អោះកាសហើយអោះកាសហើយខាង4អោះកាសហើយវៃវាចេញអត់ណោះប៉ាសេឲ្យស្មាត់ទូចាប់បានហើយអូកោដាច់សតអាយ៉ាអាយ៉ាទូកាត់កាត់នេះហើយបោះទៅដល់ដើម្បីហើយតាសេចាប់វាបាក់ទៅហើយយូដល់មែនតែនទៅចាប់វាលេងបានហើយតាតាសវិស្មាតហៀបចូលងាយចាប់ទេចេញខាងស្មាតទេមើលហើយសវិសុយម៉ាយវិនេះបងខេមរៈចាប់បាន14ទៅ11បាទទៅទៀតហើយចូលថ្នាក់បងខេមរៈប៉ាសេឲ្យស្មាតហៀបលំវាយកាច់ល្អសវិមកទៀតហើយពីខាងសមត្ថភាពទៅបាទបាទបាទចូលមកទៅទីនេះក៏ផ្ដាច់ចូលមកបាសេអោយស្បាញ់បាងក្រលសេចបាទសេចពាញ់